កាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះរដ្ឋាភិបាលកម្ពុជាបានចាប់បញ្ជូនខ្លួនស្ថាបនិកម្នាក់នៃគណៈទំព័រ បាទសូមជម្រាបសួរលោកសុផាត់បាទលោកត្រុំតើគេហទំព័រ The Pirate Bay នេះមានតួនាទីផ្ដល់លក្ខណៈងាយស្រួលដល់អ្នកប្រើប្រាស់អ៊ីនធឺណិតដើម្បីទាញយកឯកសារក៏ដូចជាខ្សែភាពយន្តឬក៏បទចម្រៀងផ្សេងៗដែលរបស់ទាំងអស់នោះអាចជារបស់ដែលស្របច្បាប់ឬក៏មានចុះកម្មសិទ្ធិបញ្ញារបស់ក្រុមហ៊ុនធំៗហើយការធ្វើបែបនេះគឺផ្ដល់ឲ្យអ្នកប្រើអ៊ីនធឺណិតទាំងអស់នោះអាចទទួលយកបានរបស់ដែលមិនអាចចម្លងបានដោយសេរីបាទ បាទឃើញថារឿងនេះជារឿងមានលក្ខណៈជាអន្តរជាតិបាទលោកសង្កេតឃើញថាមានប្រតិកម្មអ្វីខ្លះបាទពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិក៏ដូចជាពីអ្នកប្រើប្រាស់អ៊ីនធឺណិតនៅក្នុងប្រទេសកម្ពុជាបាទបាទការចាប់ខ្លួនហើយបញ្ជូនអ្នកជំនាញឬក៏សហសថាបនិកគេហទំព័រនេះទៅកាន់ប្រទេសស៊ុយអែតវិញគឺទី1វាជាការរំលឹកដល់ មនុស្សដទៃទៀតដែលត្រូវគិតថាការធ្វើអ្វីដែលខុសច្បាប់នៅលើអ៊ីនធឺណិតគឺអាចប្រឈមមុខនឹងការទទួលទោសស្របពេលជាមួយគ្នានេះដែរនៅក្នុងសហគមន៍អ្នកជំនាញការខាងកុំព្យូទ័រគេបានឆ្លើយតបចំពោះការចាប់ខ្លួននេះដោយបានធ្វើការគេហៅថាចូលទៅគេហទំព័រសំខាន់ៗដូចជា ក្រសួងការបរទេសរបស់ប្រទេសកម្ពុជាដើមបីលួចយកឯកសារទាំងអស់នោះហើយដាក់ផ្សាយជាសាធារណៈបាទតាចំពោះអ្នកប្រើប្រាស់អ៊ីនធឺណិតនៅក្នុងប្រទេសកម្ពុជាវិញលោកគាត់ថានឹងមានផលប៉ះពាល់អ្វីបាទចំពោះគាត់ដែលប្រទេសកម្ពុជាជាប្រទេសដែលមានការទាញយកឯកសារតាមអ៊ីនធឺណិតនេះដោយសេរីដែរបាទខ្ញុំគិតថា website ដូចជា Pirate Bay នេះវាមិនមែនមានតែមួយទេវាមានច្រើនទៀតដែលអាច ផ្ដល់ឲ្យផ្ដល់លទ្ធភាពឲ្យអ្នកប្រើប្រាស់អ៊ីនធឺណិតនៅប្រទេសកម្ពុជាចូលទៅចម្លងយកខ្សែភាពយន្តថ្មីៗឬក៏បទចម្រៀងពីបណ្ដាក្រុមហ៊ុនធំៗនោះបានដោយសេរីបើទោះជាមានការចាប់ខ្លួនឬក៏អាចនឹងប្រឈមដល់ការបិទ website The Pirate Bay នេះបាទ បាទខ្ញុំសូមអរគុណលោកប៊ុនធរុមដែលបានចូលមកបកស្រាយអំពីគេតំព័រ The Pirate Bay ក៏ដូចជាការចាប់ខ្លួនលោក Godfrey Swatham Walk នេះទៅកាន់ប្រទេសបញ្ជូនលោកទៅប្រទេសស្វីសអែតវិញបាទហើយព័ត៌មានថ្មីៗចុងក្រោយតាក់ទងទៅនឹងរឿងនេះបាទហើយនៅពេលនេះខ្ញុំសូមជម្រាបលាលោកធរុមបាទបាទសូមជម្រាបលាលោកសុផាត